បងអាយាយចឹងបងឯងស្រឡាញ់គ្នាជាមួយមុខភ័ក្រខ្ញុំនឹងបានយូរនៅបានយូរហើយអឺហើយយាយចឹងបងឯងមានចិត្តអារម្មណ៍មនុស្សនេះចិត្តចិត្តខ្លួននឹងអត់ណាបងអាចាប់អារម្មណ៍ដែរតើមើលតើអូនណាស្អាតហើយស៊ីជាសាបងទៀតអញ្ចឹងណាយើងស្រឡាញ់គ្នាហ្មងតើចាបងហើយចុះសង្សារបងឯងកង្វល់ពីគេអញ្ចឹងណាយើងស្រឡាញ់គ្នាហ្មងតើចាបងអញ្ចឹងប្របាតដែរអាប្រឹងថាទៀតមិនមើលទូរយោនេះឯងប្រាប់យើងថាខ្ចីសង្សារយើងយកមកឌឺសង្សារនេះឯងចុះមិនបាននេះឯងចរិតពុះពលចាប់បានសង្សារយើងចាំFL 192ជួយសន្សំលុយនិងពេលវេលារបស់លោកអ្នកមានកម្មវិធីផ្សងសំណាងសប្បាយសប្បាយជាច្រើនទំនិញរាប់សែនមុខនិងដឹកជញ្ជូនដល់ទីតាំងចាំអីទៀតទាញយកនឹងប្រើប្រាស់កម្មវិធី L192 ឥឡូវនេះអូសង្សារថ្មីមែនហ្នឹងហ្នឹងហើយហើយមានកាយមែនគ្មានកាយអីផងស្មាតតែបាយពីញុំទៅគ្មានអ្នកយកតែហើយខ្វះអីអ្នកយកអត់តែយើងចេះស្រឡាញ់គ្នាមានចិត្តស្មោះស្មោះទៅវាបានហើយមិនដូចយើងទេស្លាញ់គ្នារត់តាមមនុស្សប្រណាមានរបស់ល្អល្អមានទ្រព្យសម្បត្តិច្រើនបងបណ្ណាគេហ្នឹងអូអូនអាដិតសង្សារចាស់បងហ្នឹងតែកង្វល់ឥឡូវបងមានអូនហើយតើអូនយើងទៅញ៉ាំអីច្រាញ់ដល់កុំអីអាអូនបងជួយនរណាឯងបានតែប៉ុណ្្នឹងទេចាបងអូនអរគុណបងឯងច្រើនណាហើយបងឯងបាក់ឡានទៅវិញឲ្យប្រយ័ត្នប្រយែងផងណាបាទអូនអញ្ចឹងបងទៅសិនហើយចាបងអូយមិត្តភក្តិមានសង្សារជីឡានដុំម្ដងទេទៀតច្នៃដាល់អីនេះសង្សារយើងគាត់តែគ្រាន់តែជីឡានធម្មតាធម្មតាតាគាត់តែមានតែហៃសូហឺហាអីខ្លាំងណាស់ណាណាប៉ុន្តែយើងមើលទៅសង្សារឯងសង្ហាដាល់ហើយហើយឯងទៅណាមកណាដែរគ្នាថាមកលេងឯងហ្នឹងណាអើបើឯងមកលេងយើងឥឡូវចូលទៅក្នុងផ្ទះយើងសិនណាចឹងមកជិះមិត្តភក្តិគ្នាអត់ចង់ចូលទៅក្នុងផ្ទះឯងទេប៉ុន្តែគ្នាចង់ពឹងឯងរឿងមួយបានអត់ឯងមានរឿងអីចង់ពឹងយើងឯងក៏និយាយមកបំបែកក្លែងចិត្តយើងឯងប្រកាសអីហ៎អឺមិត្តភក្តិគ្នាចង់ខ្ចីសង្សារឯងសិនព្រោះអីសង្សារចាស់គ្នាតាំងពីគេបានសង្សារថ្មីមកគេផ្ដឺយើងរហូតហ្នឹងហើយអត់អីទេចាំយើងទៅសួរសង្សារយើងសិនបើសិនជាគាត់យល់ព្រមយើងក៏មិនថាអីដែរគ្រាន់តែរឿងប៉ុណ្្នឹងសោះគ្នាអរគុណឯងច្រើនហើយមិត្តភក្តិអូនអូនឯងមានរឿងអីមែនបានអូនឯងខកតបងឲ្យបងមកវិញចាបងអូនមានរឿងចង់និយាយមួយបងឯងហ្នឹងមិត្តភក្តិអូនចង់ខ្ចីបងឯងធ្វើសង្សាររបស់នាងសិនដើម្បីយកបងឯងនេះទៅប្រជុំសង្សារចាស់នាងហ្នឹងបាទអូននងឲ្យបងព្រមណាព្រោះអីខ្ញុំខ្ចីបងឯងតែមកផ្ដឹងសង្សារខ្ញុំឯងបងបងជួយនាងតិចទៅព្រោះនាងក៏ជាមិត្តភក្តិរបស់អូនដែរបាទអូនបងអាចជួយបានអញ្ចឹងមានន័យថាសង្សារឯងព្រមហើយគ្នាអរគុណឯងច្រើនណាស់មិត្តភក្តិមិនអីទេមិត្តភក្តិមិនថាអានបងអាយើងមកហាងនោះដូច
ជាមិនសើសំឋានៈបងឯងសោះយកទៅហាមផ្សេងវិញហីហើយណាមួយខ្ញុំមកអត់ចង់អង្គុយជិតអ្នកខ្លះហេខ្លាចបាក់កលីបបាទអូនមកអីទេតាមទៀតបងឯងចុះចាបងអឺហេនិយាយអញ្ចឹងឡានបងឯងចតនៅណាមុនហ្នឹងតាចាបងអញ្ចឹងថាយើងប្រយ័ត្នទៅបងអូនឆ្ងល់ថាសង្ខារចាស់បងឯងមិនចូលចិត្តតាមបងម៉េចគេចង់ដឹងបងហ្នឹងដោយសារតែគេបានសង្ខារថ្មីជាអ្នកមានឡានជិះហ្នឹងមកអូនយើងកុំខ្វល់ពីគេសំខាន់ណាយើងមើលរកតវិញចាបងអូនឡើងឡានហើយចាបងសង្សារចាខ្លួយតើអេនឹងមួយពីណាគេវៃសង្ហាក៏សង្ហាមានក៏មានសំខាន់មានឡានជិះទៀតណាអឺប្រហែលជាសង្សារគេមើលទៅអើយគិតគិតទៅគេស្អីស្អាតបាយពីអាខ្លួយភ្លាមតបបានប្រហែលថ្ងៃផងមានសង្សារថ្មីបាត់ហើយវាស្នាក់ឯងដូចគេសោះវីដេអូនេះឧបត្ថម្ភធំដោយ FL 192កាន់តែពិសេសថ្មីប្លែកសម្រាប់បងប្អូនទៀតហើយ FL 192ជួយសន្សំលុយនឹងពេលវេលារបស់អ្នកនឹងមានកម្មវិធីផ្សងសំណាងសប្បាយៗជាច្រើនមានតំណែងរាប់សែនមុខនិងដឹកជញ្ជូនដល់ទីតាំងត្រូវហើយបងប្អូនកម្មវិធី FL 192មានតំណែងរាប់លានមុខដើម្បីឲ្យបងប្អូនជ្រើសរើសហើយសម័យនេះហើយបងប្អូនមិនចាំបាច់ពិបាកឡើងផ្សារនាំទៅហត់អីទេគ្រាន់តែមានទូរស័ព្ទដៃទាញយកកម្មវិធី FL 192នៅក្នុងទូរស័ព្ទដៃរបស់បងប្អូនណាចុចតែអីវ៉ាន់ដែលបងប្អូនពេញចិត្តដោយសេរីអីវ៉ាន់ណានឹងមកដល់ផ្ទះរបស់បងប្អូនឥឡូវនេះភ្លាមនៅចាំធ្វើអីទៀតទាញយកនឹងប្រើប្រាស់កម្មវិធី FL 192ឥឡូវនេះចាំមើលបងផុសស្ទូរីណាណៃមកអេអានេះនៅនឹងសោះអញខំដើររកអឺហើយមានកាអីហ៎អញឃើញសង្សារចាស់ហើយនៅជាមួយបណ្ណាគេទេអើយសង្ហាក៏សង្ហាលុយក៏លុយហើយសំខាន់ណាគេមានឡានជិះទៀតអើយនេះចង់គេទៅស្លាញ់បណ្ណាគេក៏ស្លាញ់ទៅសំខាន់យើងបែកបាក់គ្នាដាច់ស្រេចហើយឥឡូវយើងក៏មានសង្សារថ្មីយើងដែរនេះឯងនិយាយចឹងមិនចង់ឲ្យយើងបែកគ្នាមែនអេអញមិនគិតចឹងណាប្រកាច់នេះវើយអញគាត់តែចង់មកសួរសង្សារហ្នឹងគេលោកគេមានពួកម៉ាក់ស្រីដែរចង់ណែនាំឲ្យអញនេះពួកអញស៊ីងោយូរដែរឲ្យទៅយប់ឡើងគ្មានតនេទេអើយប្រាតែដៃរហូតហ្នឹងជុំអញប្រាដៃទៀតអេឯងក្តត់ណាលេងហ្គេមណាឲ្យយប់ឡើងទៀតលក់ឲ្យមានអ្នកកម្ដរឆាត់មិនលេងហ្គេមអូមែនតែឥឡូវទៅសិនអញខ្ញុំខ្ញុំសង្ស័យសិនមើលណាតាមសបាអញទៅវិញអឺបងមើលតទៀតតាស្អាតតើបងមកដល់ហើយអ្ហ៎ហ្នឹងអ្នកនាងហើយអ្នកទាំងពីរមានរឿងអីចង់ប្រាប់ខ្ញុំមើលហើយខ្ញុំមិនដែរស្គាល់អ្នកទាំងពីរផងហ្នឹងអ្នកនាងមិនដែរស្គាល់គ្នាវាមិនជាបញ្ហាទេប៉ុន្តែខ្ញុំមានរឿងចង់ប្រាប់អ្នកនាងនឹងហើយអ្នកនាងអ្នកនាងក៏ទៅប្រាប់សង្សារអ្នកនាងឲ្យប្រយ័ត្នប្រយែងផងព្រោះអីឥឡូវកំពុងតែមានអ្នកជ្រៀតជ្រែកចង់បានសង្សារអ្នកនាងនឹងហើយអ្នកនាងមិនដែរថាមាត់ភ័ក្រខ្ញុំមកគេហ៊ានធ្វើអញ្ចឹងដាក់ខ្ញុំទេអ្នកនាងខ្ញុំធ្លាប់ជាសង្សារចាស់របស់នាងអញ្ចឹងហើយខ្ញុំស្គាល់ចរិតនាងច្បាស់ណាស់ចរិតនាងចង់បានតែរបស់គេទេអញ្ចឹងហើយអ្នកនាងកុំគួរទុកចិត្តមាត់ភ័ក្រអ្នកនាងអីខ្ញុំមិនជឿអ្នកទាំងពីរទេអ្នកទាំងពីរក៏មកប្រកាច់ប្រខូចមិត្តភ័ក្រខ្ញុំអីបើអ្នកនាងមិនជឿពួកខ្ញុំក៏អត់ទៅប៉ុន្តែអ្នកនាងចាំមើលឲ្យភ្លឺភ្នែកខ្លួនឯងហើយអញ្ចឹងពួកខ្ញុំទៅណាតោះបងតោះអូនអឺបងអានិយាយចឹងបងឯងស្រឡាញ់គ្នាជាមួយមិត្តភ័ក្រខ្ញុំនឹងបានយូរនៅបានយូរហើយអឺហើយនិយាយចឹងបងឯងមានចិត្តអារម្មណ៍មនុស្សនេះចិត្តខ្លួននឹងអត់ណាបងចាប់អារម្មណ៍ដែរតើមើលតើអូនណាស្អាតហើយស៊ីស៊ីជាសរសើរបងទៀតអញ្ចឹងយើងស្រឡាញ់គ្នាមកតើចាបងហើយចុះសង្សារបងឯងកង្វល់ពីគេអញ្ចឹងយើងស្រឡាញ់គ្នាមកតើចាបងអញ្ចឹងក៏បានដែរបងអើយ
ៀបមិនមើលទុរយោនឹងឯងណាប្រាប់យើងថាខ្ចីសង្សារយើងយកមកដឹងសង្សារនឹងឯងចុះមិនបាននឹងឯងចរិតពុពលចាប់បានសង្សារយើងអញ្ចឹងហើយវាមិនសង្សារឯងចាប់អារម្មណ៍យើងតើហើយណាមួយមកពីឯងនេះវាមិនល្អមិនស្អាតនៅក្នុងកែវភ្នែកគាត់ត្រូវហើយចរិតឯងទាំងពីរនាក់ហ្នឹងវាថាផ្ទៀងដូចគ្នាអាសង្សារក៏ផាត់មិនមិនក៏ក្បាត់ចរិតថោកទៀតដូចគ្នាអញ្ចឹងនៅមួយគ្នាវាសាមឯងនឹងឲ្យបានសោកហើយចុះឈ្មោះ FL 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL 192ចុចប៊ូតុង Download ចូលទៅកាន់ FL 192បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទាញយកនិងប្រើប្រាស់ FL 192ឥឡូវនេះ